ញ៉ាំទៀតនេះនេះមេរោគមើលមេរោគមេសាមកពីសាលាអត់លាងដៃអត់លាងដៃទេញ៉ាំបាយ អឺម៉ាក់ថាមេសាទៅលាងដៃចេញកូនមេសាថាទេទេទេអត់លាងទេញ៉ាំសិនញ៉ាំពុកលាងដៃដៃភ្លេចឲ្យដៃកញ្ចក់វិញនេះប៉ាប៉ាមេសាមកដល់ផ្សារហុចនំឲ្យថាលាងដៃសិនកូនចាំញ៉ាំនំមេសាថាទេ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 ញ៉ាំសិនញ៉ាំទៀតនេះទំនឹងដប្លោហើយញ៉ាំអត់លាងដៃទេដៃភ្លេចពុកខ្មៅវិញនេះកញ្ចក់ទៀតនេះអីហើយ ញ៉ាំឪលឹកក៏អត់លាងដៃដែរនេះពួកឪលឹកញ៉ាំហើយអត់ពាក់ស្បែកជើងទៀតដើរអត់មានស្បែកជើងមេសាភ្លេច ដល់យប់ឡើងចូលគេងមេសាអត់មួយទឹកទេអត់ដូរខោអាវទេអត់លាងដៃទៀតកញ្ចក់វៃនេះមេរោគថាយើងនឹងញ៉ាំឯងឯងអត់មួយទឹកនេះមេរោគនោះអូអូយមេរោគច្រើនឃើញអត់ចាឃើញអត់ចាចាគេនេះមកគេមេរោគតោអូញ៉ាំខ្នងសិនខាំស្នាអូចាប់ទឹកទៀតនេះតោងជើងនេះលើអីភួយឲ្យខ្នើយញ៉ាំនៅលើក្រែក៏មានមេរោគដែរតែកន្លែងអត់មួយទឹកអត់មួយទឹកមេរោគតោងអញ្ចឹងចាហើយនេះនេះមកទៀតនេះមើលមេរោគតោងមេសាស្រែកម៉ែជួយផងជួយផងម៉ែជួយផងជួយផងមេរោគថាយើងនឹងខាំមាត់ឯងនឹងខាំភ្នែកនឹងខាំដៃនេះនេះនេះឃើញអត់ឃើញទេឃើញមេរោគខាំដៃខាំដៃមេសាហើយនេះកញ្ចក់កញ្ចក់ដៃវែងមេសាអត់កញ្ចក់ទេសត្វតែដីចាមិនណាកញ្ចក់កូនមានដីអត់ស្អាតទេអូអាតហើយអូអាចចឹងអត់មានមេរោគទេកូន ទៅម៉ាក់ថាមេសាមួយទឹកចេញមេសាកញ្ចក់ឃើញអត់អញកូនត្រូវកាត់កញ្ចក់ទៅនៅចាអត់មានមេរោគចាប់អីរឿងនឹងចាប់តែប៉ុណ្ណេះដៃស្អាត។